ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងរៀបចំតឡើងអីវ៉ាន់ថ្មីជូនដល់បងប្អូនអតិថិជនទៀតហើយគាត់ឡើងមកយកផ្ទាល់តែម្ដងទាំងម៉ាស៊ីនថ្មីទាំងប្រអប់លេខថ្មីនិងគោយន្តថ្មីនេះសម្រាប់អតិថិជនចង់បានមិនថាម៉ាស៊ីនថ្មីយើងមានទាំង14 15សេកន្លះសម្រាប់សិទ្ធិហើយតម្លៃវិញធូរមែនតើបងបង1000ជាងបងបងត្រូវការជាមួយនឹងម៉ាស៊ីនថ្មីអាចមករកបាននៅទីតាំងហាងហុកលឹមទាំង3សាខាឬក៏បងបងអាចតាក់ទងមកលេខខាងក្រោមបានទាំងថ្មីទាំងមួយទឹកបងបងត្រូវការវាយដូរម៉ាស៊ីនចាស់យកថ្មីម៉ាស៊ីនបញ្ជាក់បងបងម៉ាស៊ីនខូចម៉ាស៊ីនប្រើលែងកើតក៏យើងទទួលទិញចូលដែរបងបងទាំងអស់គ្នាមានប្រភេទណាបងបងអាចយកមកបានទីតាំងហាងយើងខ្ញុំមានទទួលវាយដូរគ្រប់សេរីគ្រប់ប្រភេទតែម្ដងនេះបងប្រុសគាត់យកប្រអប់លេខសេរីចាស់យកមកដូរ026ដែរបងបងទាំងអស់គ្នានេះយើងកំពុងតែដោះកង់ឲ្យតឡើងជូនគាត់ឲ្យបងបងអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងគោយន្តតម្លៃល្អតម្លៃធូរឬក៏បងបងត្រូវការវាយដូរគោយន្តចាស់ឈប់ប្រើប្រើលែងកើតចង់ដូរយកថ្មីចង់ដូរយកមកទឹកអីអាចមករកបាននៅទីតាំងហាងហុកលឹមទាំង3សាខាបងបងសាខាទី1ជាប់នឹងរង្វង់មូលនាមសាយសក់សាខាទី2ខាងស្រុកមងឫស្សីខេត្តបាត់ដំបងដែរនិងសាខាទី3នៅខាងខេត្តកំពង់ធំទល់មុខនឹងរង្វង់មូលលោកតាអាចារ្យលក្ខផ្ទាល់អញ្ចឹងបងបងដែលគាត់ចង់បានជាមួយនឹងអីវ៉ាន់ស្អាតតម្លៃធូរទាំងថ្មីទាំងមួយទឹកទាំងលម៉កគឺយើងមានទាំងអស់បងបងសម្រាប់គោយន្តមួយគឺយើងមានទាំងអស់គ្រប់សេរីកូនកាត់ជប៉ុនប្រភេទសេរីណាក៏មានហើយកលាំងវិញគឺមានគ្រប់សេះតែម្ដងមាន14 12 15កន្លះ16កន្លះបងបងអញ្ចឹងសម្រាប់បងបងដែលគាត់មករកជាមួយនឹងអីវ៉ាន់គឺយើងមានស្តុកច្រើនមែនតើបើមិនទឹកវិញមាន2លានជាង3លានជាងឡើងអញ្ចឹងបងបងដែលគាត់ចង់បានអាចតាក់ទង